រដ្ឋខ្លាំងរុស្ស៊ីលោកពូទីនប្រកាសមិនអោយលោក Zuckerberg ស្ថាបនិកក្រុមហ៊ុន Facebook រួមទាំងបុគ្គលមានឥទ្ធិពល28នាក់ផ្សេងទៀតចូលប្រទេសរបស់ខ្លួនប្រទេសរុស្ស៊ីបានដាក់ទណ្ឌកម្មលើលោក Zuckerberg ព្រមទាំងជនជាតិអាមេរិកាំង28នាក់ផ្សេងទៀតកាលពីថ្ងៃប្រហោះដោយរារាំងពួកគេមិនអោយចូលក្នុងប្រទេសនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Business Insiderលក្ខណៈទណ្ឌកម្មនេះត្រូវបានដាក់ក្នុងការសងសឹកចំពោះទណ្ឌកម្មលោកខាងលិចប្រឆាំងនឹងរុស្ស៊ីចំពោះការឈ្លានពានអ៊ុយក្រែនតាមប្រភពដដែលក្រៅពីមេធំៗរបស់ Facebook អ្នកដែលត្រូវបានដាក់ទណ្ឌកម្មហាមមិនអោយចូលប្រទេសរុស្ស៊ីរួមមានមន្ត្រីជាន់ខ្ពស់របស់មន្ទីរបញ្ចកោណមេដឹកនាំពាណិជ្ជកម្មអាមេរិកនិងអ្នកកាសែតអនុប្រធានាធិបតី Kamala Harris នាយកប្រតិបត្តិក្រុមហ៊ុន LinkedInលោក Ryan Roslansky និងអ្នករាយការណ៍ ABC លោក George Stephen Apollos ក្រសួងការបរទេសរុស្ស៊ីបាននិយាយថាអ្នកដែលបានរៀបរាប់ខាងលើនឹងត្រូវបដិសេធមិនអោយចូលទឹកដីរុស្ស៊ីគ្មានការកំណត់នេះបើយោងតាមការបកប្រែក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងទោះជាយ៉ាងណាទណ្ឌកម្មនេះទំនើងជាមិនមានផលប៉ះពាល់ខ្លាំងណាមួយដល់លោក Zuckerberg នាយកប្រតិបត្តិក្រុមហ៊ុន Facebook នោះទេឬក៏អ្នកណាម្នាក់ដែលបានចុះក្នុងបញ្ជីទណ្ឌកម្មក្រៅពីការបំពេញទស្សនកិច្ចនៅរុស្ស៊ីនេះមានន័យថាបើទោះបីជារុស្ស៊ីមិនដាក់ទណ្ឌកម្មទៅដល់បុគ្គលទាំងអស់នោះក៏បុគ្គលទាំងអស់នោះមិនចង់ជន់ទឹកដីរុស្ស៊ីនោះទេព្រោះរុស្ស៊ីគឺជាប្រទេសដែលមិនគោរពច្បាប់អន្តរជាតិនឹងជាប្រទេសដែលប្រព្រឹត្តអំពើអូក្រិដ្ឋកម្មសង្គ្រាមដូច្នេះបុគ្គលដែលលោកពូទីនបានដាក់ទណ្ឌកម្មមិនអោយជន់ទឹកដីរុស្ស៊ីនេះគឺមិនមានផលប៉ះពាល់បន្តិចតទៅសោះដល់បុគ្គលទាំងអស់នោះគូក៏សម្គាល់ថាបញ្ជីនេះមិនបានរាប់បញ្ចូលឈ្មោះមេដឹកនាំអាជីវកម្មកំពូលកំពូលរបស់អាមេរិកដូចជា CEO របស់ Twitter លោក Parag Agrawal ឬ CEO របស់ Google លោក Sundar Pichai នោះទេទោះបីជា Twitter និង YouTube ដែលជាកម្មសិទ្ធិរបស់ Google បានធ្វើសកម្មភាពយ៉ាងសកម្មក្នុងការដោះស្រាយព័ត៌មានមិនពិតពីរុស្ស៊ីក៏ដោយបាទជាពូអត្តបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតដែលតាក់ទងទៅនឹងអាមេរិកនិងបន្ធូរបន្ថយពន្ធគយលើទំនិញរបស់ចិនលោកស្រី Janet Yellenរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកកាលពីថ្ងៃសុក្របានបញ្ជាក់ថាវាមានតម្លៃសម្រាប់ការពិចារណាដើម្បីចាត់វិធានការបន្ធូរបន្ថយនៅពន្ធគយរបស់អាមេរិកទៅលើទំនិញរបស់ចិននេះបើតាមសារព័ត៌មានតៃវ៉ាន់ញូដែលបានចេញផ្សាយកាលពីព្រឹកថ្ងៃសៅរ៍ទី23ខែមេសាឆ្នាំ2022នេះលោកស្រី Janet Yellen បានបញ្ជាក់ថាក្រុង Washington នឹងបោះជំហានទៅមុខក្នុងការបន្ធូរបន្ថយពន្ធដារលើទំនិញរបស់ចិនដែលត្រូវដោះស្រាយផលប៉ះពាល់ដូចជាសកម្មភាពអាចបន្ទាបអតិផរណាឈានដល់កម្រិតខ្ពស់នៅក្នុងរយៈពេល40ឆ្នាំសម្រាប់នៅឆ្នាំនេះលោកស្រីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកបានប្រាប់ដល់បណ្ដាញទូរទស្សន៍ Bloomberg ដោយលើកឡើងអំពីជំហានរបស់ប្រធានាធិបតីโจ Biden សម្រាប់ការបញ្ចេញប្រេងបំរុងជាយុទ្ធសាស្ត្រនិងចំណាត់ការដោះស្រាយនៅការរអរអួលខ្សែសង្វាក់ផ្គត់ផ្គង់ថាយើងចង់ធ្វើអ្វីគ្រប់យ៉ាងដែលយើងអាចធ្វើបានសម្រាប់ការបន្ថយអតិផរណា
ចំណែកការកាត់បន្ថយពន្ធក៏ជាតម្លៃដែលកំពុងតែគិតពិចារណាផងដែរការអត្ថាធិប្បាយរបស់លោកស្រីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរបស់អាមេរិកបានកាត់ឡើងមួយថ្ងៃបន្ទាប់ពីក្រុមប្រឹក្សាកំពូលសេដ្ឋវិមានលោកដាលីបសាញ់បានលើកឡើងថាសហរដ្ឋអាមេរិកអាចកាត់បន្ថយពន្ធគយលើទំនិញចិនដែលមិនមានលក្ខណៈជាយុទ្ធសាស្ត្រដូចជាកង់ឬសម្លៀកបំពាក់ដើម្បីជួយប្រយុទ្ធប្រឆាំងនឹងអតិផរណាលោកដាលីបសាញ់មានទូរនីតិជាទីប្រឹក្សារងសន្តិសុខជាតិរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានបញ្ជាក់ថាការដំឡើងពន្ធគយនៅក្នុងរដ្ឋការរបស់លោកដូណាល់ត្រាំអាចនឹងផ្ដល់ឲ្យមានអនុភាពនៃការចរចាក៏ប៉ុន្តែមិនបំរើនៅក្នុងគោលបំណងជាយុទ្ធសាស្ត្រនោះទេការបន្តបន្ថយកយនិងការសម្ដៅទៅលើតំបន់យុទ្ធសាស្ត្រជាច្រើនទៀតរួមទាំងបច្ចេកវិទ្យាសំខាន់ៗអាចនឹងផ្ដល់ឱកាសដ៏សំខាន់ផងដែរអតិផរណាក៏ជាកង្វល់ដ៏សំខាន់មួយសម្រាប់លោកជូបៃដិនដែលការវិលតម្លៃរបស់គាត់កំពុងធ្លាក់ចុះខណៈការចំណាយលើធម្មពលអាហារនិងសម្ភារៈផ្សេងៗទៀតបានកើនឡើងករណីនេះធ្វើឲ្យគណៈបកប្រជាធិបតេយ្យរបស់គាត់មានហានិភ័យធ្ងន់ធ្ងរនៅក្នុងការបាត់បង់សម្លេងគាំទ្រភាគច្រើននៅក្នុងសភានៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិនាខែវិច្ឆិកាខាងមុខនេះលោកស្រីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកបានផ្ដល់បទសម្ភាសន៍ដាច់ដោយឡែកដល់បណ្ដាទូរទស្សន៍ CNBC ថាអតិផរណាទំនិញអាចកើនឡើងដល់កម្រិតកំពូលនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែលោកស្រីក៏បានព្រមានថាតម្លៃអាចនៅតែកើនឡើងមួយរយៈទៀតចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា